Taylor ប៉ាកុំជួយតើនេះក្រោយពេលដែលឯងទិញអស់ជឿហើយមិនដែលបានបើកសោះឥឡូវឯងទៅមករៀនខ្ញុំចង់អាចីវារៀនបានល្អតើប៉ុន្តែឃើញវាខានប្រៅយើងខ្ញុំក៏បើកមើលតើខ្លាចក្រែងមានខុសត្រង់ណាប៉ាមិនសូវចេះទេរឿងកុំជួយតើតែប៉ាគ្រាន់តែដឹងថាវាអាចជួយដល់មនុស្សលោកច្រើនណាស់សំខាន់បំផុតគឺឯងប្រើវាយ៉ាងម៉េចបើជាឈ្មោះខ្លួនឯងមិនពិបាកទេតែសំខាន់គឺជួយឲ្យច្បាស់ថាខ្លួនឯងជាអ្នកពិតប្រាកដដើម្បីរកឲ្យឃើញផ្លូវពិតប្រាកដមួយសម្រាប់ខ្លួនពេលដែលប៉ាណពុះរបស់ឯងមកដល់ហុងកុងជាដំបូងគ្មានហេតុគ្មានមិត្តមិនរត់ទៅបង្វេចជាងពេលនេះទេមានអ្នកណាតែគិតឃើញថាពូឯងមានលទ្ធផលដូចសពថ្ងៃប៉ាពេលដំបូងប៉ាចាប់ប្រាប់យ៉ាងនេះដំបូងប៉ាធ្វើខាងដូចធ្លីអ្វីក៏មិនចេះទាំងអស់គ្រាន់តែមានជំនឿចិត្តមួយដ៏ងាយស្រួលបំផុតប៉ាជឿថាពិភពនេះកាន់តែរីកចម្រើនខ្លាំងឡើងចំនួនមនុស្សកាន់តែច្រើនទៅហើយផែនដីក៏កាន់តែរីកធំដែរដូច្នេះដីគឺជាទីពំនាក់របស់មនុស្សលោកគឺជាកន្លែងស្នាក់អាស្រ័យដ៏ចាំបាច់បំផុតហេតុនេះអ្នកណាប្រើប្រាស់ដីបានពូកែទើបជាមនុស្សដែលអាចយកឈ្នះគេបានណាទោះបីជាអ៊ីហានីជំពាក់យើងយ៉ាងណាក៏ដោយគេពិតជាប្រកែប្រើប្រាស់ដីណាស់បានអភិវឌ្ឍជំនឿចិត្តបានបានល្អប្រសើរបំផុតប៉ុន្តែអាយត្រូវចាំថាអាគេខ្ពស់យ៉ាងណាក៏ធ្វើពីដីទៅបើចាក់គ្រឹះមិនបានល្អសង់បានខ្ពស់ប៉ុណ្ណាក៏ត្រូវតែរលំលឿនដែរមានដីយ៉ាងម៉េចទៅអត់ទេ